នៅទីបំផុតជីវិតអពីពីពីទូចស្រីលក្ខនិងស្វាមីបរទេសដល់ដល់ទីបញ្ចប់ក្រោយផ្សះផ្សាគ្នាលែងបាននូណាអាចកំបាំងនៃសម្រោះទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ 9 ឯកទេសថែរក្សាសម្រស់ធ្វើឲ្យបរិសនារីស្រស់ស្អាតនិងក្មេងជាងវ័យផលិតផលម៉ៃរួយផ្ដល់ភាពស្រស់ស្អាតនិងសុខភាពល្អដល់លោកអ្នកយ៉ាងពិតប្រាកដចូលជាតំណាងចៃចៃផលិតផលរួយដឹងតែរីកចម្រើនជីវិតអពីពីពីទួយស្រីលក្ខជាមួយស្វាមីបរទេសដល់ដល់ទីបញ្ចប់ក្រោមផ្សះផ្សាគ្នាលែងបានក្រោមហេតុមួយចំនួនដែលអ្នកទាំងពីរមិនអាចបន្តជីវិតគូរស់នៅជាមួយគ្នាបានតទៅទៀត អ្នកនាងទុយស្រីលក្ខថាជីវិតអពីពីខ្លួនធ្លាប់រំពឹងទុកថាអាចស្រីស្រង់បាននោះពេលនេះត្រូវខកបំណងដោយសារនាងនិងស្វាមីមិនអាចផ្សះផ្សាបានពេលនេះពួកគេបានសម្រេចចិត្តលែងលះគ្នារួចរាល់ហើយជីវិតអពីពីដារ៉ាជម្រៀងរូបនេះចាប់ផ្ដើមមានបញ្ហារកម្មរកកាលពីពីឆ្នាំមុនក្រោយមកអ្នកទាំងពីរក៏បានរស់នៅដាច់ដោយឡែកពីគ្នាការរស់នៅដាច់ដោយឡែកពីគ្នានេះដែរកន្លងមកទុយស្រីលក្ខមិនដែរបានទទួលស្គាល់ថាប្តីប្រពន្ធរបស់នាងលែ
ខ្លួនមិនចង់ឲ្យកូនប្រុសបាត់បង់ភាពកក់ក្ដៅគាត់រំលឹកថាទោះស្រីលក្ខនឹងស្វាមីបានលែងលះគ្នាកាលពីប្រមាណខែមុននេះក្រោយលែងលះគ្នារួចរាល់កែវសាឃើញនាងបង្ហោះសារខូចចិត្តជាបន្តបន្ទាប់នៅលើ Facebook ពេលខ្លះនាងសម្រក់ទឹកភ្នែកគួរឲ្យអាណិតទៀតផងកន្លងមកទោះស្រីលក្ខក៏បាននិពន្ធបទចម្រៀងជាច្រើនបទត្រូវនឹងជីវិតពិតរបស់នាងមានដូចជាមេម៉ាយមានអីមិនល្អប្អូននិងបទទឹកភ្នែកភរិយាដែលបទទាំងនេះសុទ្ធទទួលបានការគាំទ្រពីទស្សនិកជននាងខ្ញុំថនមេសាពីសិល្បៈកំសាន្តដើមដងយុង